101 David យកឈ្នះលើកូលីយ៉ាតព្រះគម្ពីរសាមយ៉ូអែលខ្សែទី1ជំពូកទី17ខ1ដល់ខ50សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តទាញព្រ័ត្រសម្ភារៈដែលត្រូវការខ្សែពូប្រាក្រមាក៏បានចែកកុមារជា2ក្រុមហើយគូបន្ទាត់នៅចន្លោះកណ្ដាលសូមឲ្យពួកគេលេងល្បែងទាញព្រ័ត្រមេក្រុមណាដែលត្រូវគេអោហូបន្ទាត់នឹងចាញ់ល្បែងនេះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាមិនថាពួកគេមានមាឌធំប៉ុណ្ណាវាមិនមែនមានន័យថាពួកគេនឹងឈ្នះល្បែងនេះនោះឡើយយើងមិនអាចមើលងាយនរណាម្នាក់ដោយគ្រាន់តែឃើញពីមាឌរបស់គេនោះទេការណែនាំមេរៀននៅពេលដែលអ្នកលេងបាល់ទាត់តើអ្នកចង់បានក្រុមដែលមានសមាជិកខ្សោយឬក៏ខ្លាំងឬក៏នៅពេលដែលអ្នកឡើងភ្នំតើអ្នកចង់ឡើងភ្នំជាមួយយុវជនដែលមានកម្លាំងខ្សោយឬជាមួយមនុស្សចាស់ដែលមានកម្លាំងខ្លាំងលោកីនេះចង់បានមនុស្សធំនិងរឹងមាំប៉ុន្តែព្រះចង់បានមនុស្សដែលទុកចិត្តលើទ្រង់ទោះបីជាគេតូចទាបឬខ្សោយក៏ដោយថ្ងៃនេះយើងនឹងរៀនពីវិធីដែលព្រះបានប្រើក្មេងប្រុសជំទង់ម្នាក់ដើម្បីប្រយុទ្ធជាមួយនឹងយក្សរឿងនៅក្នុងព្រះគម្ពីរតើនរណាជាស្ដេចរបស់សាសអ៊ីស្រាអែលសូលនៅតែជាស្ដេចរបស់សាសអ៊ីស្រាអែលទោះជាហោរាសាមយ៉ូអែលបានចាក់ប្រេងតាំងដាវីតជាស្ដេចបន្ទាប់ពីសូលក៏ដោយតែការនេះនឹងមិនអាចកើតឡើងទេរហូតដល់ដាវីតអាយុ30ឆ្នាំពេលនេះដាវីតនៅជាក្មេងប្រុសនៅឡើយទេនៅពេលនេះអ៊ីស្រាអែលត្រូវបានឈ្លានពានដោយពួកភីលេស្ទីនទីហ៊ានអ៊ីស្រាអែលប្រឈមមុខជាមួយនឹងពួកភីលេស្ទីនរាល់ថ្ងៃហើយរងចាំឲ្យពួកភីលេស្ទីនវាយប្រហារមុនប៉ុន្តែជំនួសឲ្យការវាយប្រហារលើពួកអ៊ីស្រាអែលពួកភីលេស្ទីនបានបញ្ជូនកូលីយ៉ាតដែលមានកម្ពស់6ហត្ថ1ចង្អាមប្រហែល3ម៉ែត្រមកដើម្បីប្រមាថតេះឌីលដល់អ៊ីស្រាអែលនិងព្រះកូលីយ៉ាតបាននិយាយពាក្យប្រមាថរាល់ថ្ងៃប្រហែល1ខែជាងហើយឥតមានបុរសណាម្នាក់ក្នុងជួរកងទ័ពអ៊ីស្រាអែលចេញមុខមកប្រយុទ្ធជាមួយនឹងកូលីយ៉ាតទេដូច្នេះគាត់នៅតែបន្តធ្វើឲ្យជនជាតិអ៊ីស្រាអែលភ័យខ្លាចហើយជនជាតិអ៊ីស្រាអែលនៅតែបន្តរត់គេចនៅថ្ងៃមួយក្មេងប្រុសខ្វាជាមដែលមានឈ្មោះថាដាវីតបានឮថាកូលីយ៉ាតបានប្រមាថព្រះគាត់ខឹងខ្លាំងណាស់ដាវីតបានស្ម័គ្រចិត្តទៅប្រយុទ្ធជាមួយនឹងយក្សកូលីយ៉ាតនោះទោះបីជាគាត់គ្រាន់តែជាក្មេងប្រុសក៏ដោយគ្រប់គ្នាសើចចំអកហើយបានប្រាប់ដាវីតឲ្យត្រឡប់ទៅផ្ទះវិញប៉ុន្តែដាវីតគាត់មានជំនឿចិត្តណាស់ហើយគាត់ដឹងថាព្រះបានប្រើគាត់ឲ្យប្រយុទ្ធជាមួយនឹងតាវនិងខ្លាឃ្មុំទាំងអស់នោះដើម្បីការពារកូនជៀមតូចៗរបស់គាត់ពិតណាស់ដើម្បីការពារប្រជារាស្ត្ររបស់ទ្រង់ព្រះនឹងជួយគាត់ឲ្យប្រយុទ្ធជាមួយនឹងយក្សកូលីយ៉ាតដែលបានប្រមាថមើលងាយព្រះនោះស្ដេចសូលបានព្យាយាមផ្ដល់គ្រឿងសស្ត្រាវុធដល់ដាវីតខណៈដែលកូលីយ៉ាតបានជេរប្រមាថម្ដងទៀតតែគ្រឿងសស្ត្រាវុធទាំងអស់នោះធំជាងដាវីតជំនួសឲ្យការពឹងអាងដល់គ្រឿងសស្ត្រាវុធទាំងនោះដាវីតបានសម្រេចចិត្តទុកចិត្តព្រះក្នុងការប្រើប្រាស់គាត់ដើម្បីប្រយុទ្ធជាមួយនឹងយក្សដាវីតបានដើរទៅកាន់មាត់ជ្រោះហើយបានរើសដុំគ្រុះមួយដៃដាវីតបានដាក់គ្រុះមួយដុំក្នុងខ្សែដង្ហក់របស់ខ្លួននេះជាអ្វីដែលគាត់មានដាវីតបានសម្លាប់កូលីយ៉ាតដោយដុំគ្រុះនិងខ្សែដង្ហក់របស់គាត់ដាវីតមិនមានជំនឿចិត្តលើកម្លាំងខ្លួនឯងទេគាត់គ្រាន់តែជាក្មេងខ្វាជាម្នាក់ប៉ុណ្ណោះគាត់មិនមែនជាទាហានហើយគាត់មិនខ្លាំងទេប៉ុន្តែគាត់មានជំនឿចិត្តលើព្រះកូលីយ៉ាតមានជំនឿចិត្តលើកម្លាំងខ្លួនឯងហើយកូលីយ៉ាតបានធ្វើឲ្យខ្លួនឯងនិងកងទ័ពរបស់គាត់ទាំងមូលបានដួលរលំដាវីតជាភាគីដែលទន់ខ្សោយជាងគេបើធៀបទៅនឹងបុរសខ្លាំងៗជាច្រើននៅក្នុងជួរកងទ័ពអ៊ីស្រាអែលព្រះអាចនឹងប្រើបុរសខ្លាំងៗទាំងអស់នោះបានប៉ុន្តែព្រះបានប្រើដាវីតជំនួសវិញពីព្រោះដាវីតបានទុកចិត្តលើកម្លាំងរបស់ព្រះទោះជាពេលនេះអ្នកមើលទៅតូចតែព្រះនៅតែអាចប្រើអ្នកបានតើអ្នកទុកចិត្តលើអំណាចនៃព្រះជំនួសឲ្យការទុកចិត្តលើកម្លាំងរបស់ខ្លួនអ្នកដែរឬទេព្រះអាចប្រើក្មេងខ្វាជាម្នាក់បានប្រកបណាស់ព្រះក៏អាចប្រើអ្នកឲ្យធ្វើការអស្ចារ្យសម្រាប់ពិភពលោកនេះបានដែរសំណួរពិភាក្សា 1. តើនរណាជាស្ដេចលើសាសអ៊ីស្រាអែល 2. តើយក្សភីលេស្ទីនដែលប្រមាថមើលងាយសាសអ៊ីស្រាអែលនិងប្រមាថព្រះមានឈ្មោះអ្វី 3. ហេតុអ្វីបានជាទាហានអ៊ីស្រាអែលខ្លាចក្នុងការប្រយុទ្ធជាមួយនឹងកូលីយ៉ាត 4. ហេតុអ្វីបានជាដាវីតស្ម័គ្រចិត្តប្រយុទ្ធជាមួយនឹងកូលីយ៉ាត 5. តើដាវីតសម្លាប់កូលីយ៉ាតដោយរបៀបណា 6. តើអ្នកគិតថាព្រះអាចប្រើអ្នកបានដោយរបៀបណាបើអ្នកមានកម្លាំងខ្សោយហើយនៅតូចនៅឡើយដូច្នេះល្បែងកំសាន្តដណ្ដើមស្លឹកឈើសម្ភារៈដែលត្រូវការមែកឈើតូចល្មមចែកកុមារជា2ក្រុមដាក់មែកឈើនៅចំកណ្ដាលដោយឲ្យកុមារឈរទល់មុខគ្នាគ្រូត្រូវដាក់លេខរៀងឲ្យគូនីមួយៗនៅពេលដែលគ្រូហៅលេខកុមារដែលឮលេខរបស់ខ្លួនពួកគេត្រូវរត់ឲ្យលឿនមកកាន់កន្លែងដាក់មែកឈើនោះពួកគេត្រូវដណ្ដើមមែកឈើនោះទៅកាន់កន្លែងដើមវិញដែលមិនត្រូវឲ្យកុមារដែលមកពីក្រុមម្ខាងទៀតប៉ះគេបាននោះទេ
ឧទាហរណ៍ប្រសិនបើគ្រូហៅថាគូទី3នោះអ្នកដែលមានលេខរៀងទី3ត្រូវរត់មកដណ្ដើមមែកឈើនោះហើយរត់ត្រឡប់ទៅកាន់កន្លែងគេវិញឲ្យបានលឿនតាមដែលអាចធ្វើទៅបានប្រសិនបើក្រុមម្ខាងទៀតប៉ះគេបាននោះគេនឹងចាញ់ល្បែងនេះបន្តលេងល្បែងនេះរហូតដល់កុមារទាំងអស់បានលេងគ្រប់គូក្រុមណាដែលទទួលបានពិន្ទុច្រើនជាងគេក្រុមនោះនឹងឈ្នះល្បែងនេះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាក្រុមដែលឈ្នះល្បែងនេះគឺមិនអាស្រ័យទៅលើមាឌនិងកម្លាំងនោះទេសូមចាំថាព្រះអាចប្រើនរណាម្នាក់ក៏បានទោះបីជាពួកគេមានមាឌតូចធំខ្សោយខ្លាំងប្រុសស្រីនិងផ្សេងទៀតព្រះអាចប្រើមនុស្សគ្រប់គ្នាបានរួមទាំងអ្នកផងដែរខគម្ពីរចងចាំព្រះគម្ពីរអេសាយជំពូក40ខ29ទ្រង់រមែងចម្រើនកម្លាំងដល់អ្នកដែលល្វើយហើយចំណែកអ្នកដែលគ្មានកម្លាំងសោះនោះទ្រង់ក៏ប្រទានឲ្យហត្ថកម្មជាមព្រះអាចប្រើខ្ញុំបានសម្ភារៈដែលត្រូវការសូមបោះពុម្ពក្រដាសរូបជាមកន្ត្រៃនិងកៅបិទឲ្យកុមារដានដៃរបស់ពួកគេនៅលើក្រដាសរូបជាមហើយកាត់រូបដៃនោះចេញមកឲ្យកុមារកាត់រូបជាមនោះហើយបិទនៅលើរូបដៃហើយធ្វើយ៉ាងណាឲ្យឃើញរូបដៃដូចជាជើងរបស់ជាមឲ្យកុមារកាត់ពាក្យថាព្រះបានប្រើក្មេងខ្វាជាមព្រះក៏អាចប្រើខ្ញុំដែរហើយយកវាទៅបិទនៅលើសត្វជាមឲ្យកុមារទាំងអស់និយាយថាព្រះបានប្រើក្មេងខ្វាជាមព្រះក៏អាចប្រើខ្ញុំដែរចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ